សិក្សាជាមួយនឹងសាស្ត្រណាគេហីបាទថ្ងៃនេះយើងមកសិក្សានៅឃ្លាសន្តានាជាបន្តទៀតដោយដំបូងបងប្អូនបានសិក្សាពីមេរៀនមុនរួចមកហើយហើយសង្ឃឹមថាបងប្អូនដែលបានសិក្សារួចនឹងបានចេះក្រិនបើជាងមុនឥឡូវយើងមកសិក្សាបន្តគឺ5ប្រយោគសំនួរនិង5ប្រយោគចម្លើយជាភាសាខ្មែរនិងភាសាអង់គ្លេសបាទសម្រាប់ថ្ងៃនេះយើងដូចតែថ្ងៃមុនដែរបងប្អូនយើងមាន5សំនួរនិង5ចម្លើយសម្រាប់បងប្អូនដែលទើបតែចូលសិក្សាថ្មីកុំភ្លេចចុចពាក្យជាវឬ Subscribe នៅ Channel YouTube Start Now KH ហើយបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចចុច Like តែមួយបាទឥឡូវយើងមកបន្ត clear របស់យើងទៀតនៅក្នុងថ្ងៃនេះសម្រាប់បងប្អូនដែលបានសិក្សាពីមុនមកយើងដឹងពីរបៀបនៃការរៀនហើយប៉ុន្តែថ្ងៃនេះយើងមកសិក្សានៅចំណុចបន្តទៀតគឺ clear ទី1បង clear ទី1តើអ្នកទៅហែលទឹកញឹកញាប់ទេណាឬក៏តើជាញឹកញាប់អ្នកទៅហែលទឹកដែរឬទេចាបងបាទឥឡូវយើងមកមើលភាសាអង់គ្លេសគេថាម៉េច How often do you swim? How often do you swim? បាទ swim នេះយើងប្រែថាហែលទឹកណាបងបាទ often យើងប្រែថាជាញឹកញាប់បងបងបាទចឹង how often do you swim តើជាញឹកញាប់អ្នកទៅហែលទឹកដែរឬទេណាឬក៏តើអ្នកទៅហែលទឹកញឹកញាប់ដែរឬទេមានន័យថាពេលខ្លះមួយសប្តាហ៍យើងទៅ2 3ដងអីចឹងបងឬក៏មួយសប្តាហ៍ម្ដងអីចឹងនឹងគេសួរចង់ដឹងអំពីភាពញឹកញាប់នៃសកម្មភាពណាមួយថ្ងៃនេះគឺយើងសំដៅទៅលើការហែលទឹកប៉ុន្តែបើសិនជាបងប្អូនចង់សួរអំពីភាពញឹកញាប់នៃការទៅផ្សារឬក៏ភាពញឹកញាប់នៃការទៅហាត់ប្រាណអីផ្សេងផ្សេងបងប្អូនអាចប្រើ how often នេះបានតើបងប្អូនបាទឥឡូវយើងមកមើលចម្លើយបងប្អូនបាទចម្លើយគឺខ្ញុំទៅហែលទឹកឬក៏ខ្ញុំហែលទឹកនោះ3ដងក្នុងមួយសប្តាហ៍ខ្ញុំហែលទឹក3ដងក្នុងមួយសប្តាហ៍ចាំបងប្អូនសម័យមើលតើតើយើងសរសេរភាសាអង់គ្លេសថាម៉េចយើងនិយាយភាសាអង់គ្លេសថាម៉េចបងប្អូនបាទយើងយកមកមើលភាសាអង់គ្លេសបងប្អូនគឺ I swim 3 times a week I swim 3 times a week បាទន័យថាខ្ញុំហែលទឹក3ដងក្នុងមួយសប្តាហ៍បាទ a week week នេះយើងប្រែថាសប្តាហ៍ណាបងប្អូនបាទ times ក្នុងទីនេះយើងប្រែថាចំនួនដងបងប្អូនបាទ3 3ហើយ swim ហែលបាទ I swim 3 times a week បាទន័យថាខ្ញុំហែលទឹកនឹង3ដងក្នុងមួយសប្តាហ៍ឥឡូវយើងមកមើល clear បន្តទៀតបងប្អូនសំណួរជាបន្តទៀតបាទតើនរណាមានសៀវភៅរបស់ខ្ញុំតើនរណាមានសៀវភៅរបស់ខ្ញុំតើភាសាអង់គ្លេសគេថាម៉េចបង
តើនរណាមានសៀវភៅរបស់ខ្ញុំឥឡូវយើងមកមើលភាសាអង់គ្លេសគឺ Who has my book? Who has my book? បាទដើម្បីឲ្យយើងយល់អំពី clear ទាំងនេះប្រយោគនេះគឺយើងត្រូវស្គាល់អំពីពាក្យមួយមួយបងបាទទី1 who យើងប្រែថានរណា has នេះយើងប្រែថាមានគឺជាកិរិយាសព្ទរបស់នាមដែលជាឯកវចនៈនាមដែលជាប្រធានឯកវចនៈគឺយើងត្រូវប្រើ has បាទ my យើងប្រែថារបស់ខ្ញុំ book យើងប្រែថាសៀវភៅបាទចុះតើនេះយើងប្រែចេញពីណាតើនេះគឺដោយសារប្រយោគនេះជាប្រយោគសំនួរដូច្នេះយើងត្រូវមានពាក្យតើពីខាងដើមណាបងបាទអញ្ចឹង Who has my book? តើនរណាមានសៀវភៅរបស់ខ្ញុំបាទតើនរណាមានសៀវភៅរបស់ខ្ញុំឥឡូវយើងមកមើលចម្លើយបងចម្លើយគឺខ្ញុំគិតថាវាសនាមានសៀវភៅរបស់លោកខ្ញុំគិតថាវាសនាមានសៀវភៅរបស់លោកក៏បានសៀវភៅរបស់អ្នកក៏បានណាបងបាទខ្ញុំគិតថាវាសនាមានសៀវភៅរបស់អ្នកអញ្ចឹងយើងមកមើលភាសាអង់គ្លេសគឺ I think Vesna has your book I think Vesna has your book បាទយើង I think ខ្ញុំគិតថាវាសនាមានសៀវភៅរបស់អ្នកក៏បានមានសៀវភៅរបស់លោកក៏បានហើយបងបាទឥឡូវយើងមកមើល clear បន្តទៀតបងបាទ clear បន្តទៀតនេះគឺតើមួយណាល្អជាងឧទាហរណ៍ថាយើងទៅជ្រើសរើសរកអ្វីមួយហើយវារបស់ហ្នឹងវាស្តៀងគ្នាឬក៏ដូចគ្នាតែម្ដងអញ្ចឹងយើងត្រូវការសួរគេហើយតើចំនួនឬក៏របស់ពីរហ្នឹងមួយណាល្អជាងមួយណាណាដោយភាសាខ្មែរប្រយោគនេះគឺតើមួយណាល្អជាងតើភាសាអង់គ្លេសគេថាម៉េចបងបាទភាសាអង់គ្លេសគឺ which one is better which one is better which one is better មានន័យថាតើមួយណាល្អជាងអញ្ចឹងបងបាទឥឡូវយើងបន្តទៀតបងបាទជម្រើសទី2ល្អជាងបាទជម្រើសទី2ល្អជាងឬក៏ទី2ល្អជាងអញ្ចឹងទៅអញ្ចឹងយើងសរសេរភាសាអង់គ្លេសតាមហ្នឹងបង The second option is better The second option is betterបាទមានន័យថាជម្រើសទី2 option នេះយើងប្រែថាជម្រើស second យើងប្រែថាទី2បាទ is better ហើយមូលហេតុអីបានយើងដាក់ is ថាដោយសារនាមដែលជាប្រធាននៃប្រយោគនេះគឺជាឯកវចនៈអញ្ចឹងមួយណាជាប្រធាន option ណាបង option នេះជាប្រធានអញ្ចឹង second នេះជាគុណនាមបច្ចេកលក្ខណៈឲ្យ option នេះតើ option នឹង option ទី1គឺ option ទី2បាទអញ្ចឹងយើងត្រូវការដាក់ is គឺដោយសារតែ option នេះវាជាឯកវចនៈអញ្ចឹងបងបាទ is
better បាទគឺល្អជាងចឹងបើសិនជាបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេចចុច like ម្នាក់មួយឬក៏ comment ថាពេញចិត្តនៅខាងក្រោមវីដេអូនេះម្នាក់មួយបងប្អូនបាទឥឡូវយើងមកបន្តទៀតបន្តទៀតគឺតើលោកអាចនិយាយម្ដងទៀតបានទេឧទាហរណ៍ថានរណាម្នាក់គេនិយាយមកយើងស្ដាប់អត់បានណាបងយើងស្ដាប់អត់បានយើងឮតិចពេកឬក៏យើងអត់យល់យើងអាចប្រើឃ្លានេះបានថាតើលោកអាចនិយាយម្ដងទៀតបានទេបាទបងប្អូនសម័យមើលទៅតើភាសាអង់គ្លេសគេថាម៉េចបងបាទCan you repeat that? Can you repeat that? ថាលោកអាចនិយាយម្ដងទៀតបានទេ?បាទ។ឬក៏ Can you speak again? អញ្ចឹងក៏បានដែរ។បើនេះយើង Can you repeat that? Repeat that មានន័យថានិយាយម្ដងទៀតអញ្ចឹងបងបាទ។ឥឡូវយើងមើលម្ដងទៀត។បាទណាបានបានបានឬក៏បានណាខ្ញុំអាចនិយាយម្ដងទៀតបានតាខ្ញុំបាននិយាយថាសូមខលមកខ្ញុំផងយើងណាបងបាទបានខ្ញុំបាននិយាយថាសូមខលមកខ្ញុំផងបានក្នុងទីនេះគឺជា clear ដែលយើងអូខេទៅនឹងសំណួរដែលគេសួរនេះតើតើលោកអាចនិយាយម្ដងទៀតបានទេអញ្ចឹងយើងថាបានតែបើយើងអត់បានយើងថាអត់បានអញ្ចឹងមកបាទប៉ុន្តែក្នុងនេះគឺយើងថាបានខ្ញុំបាននិយាយថាអញ្ចឹងខ្ញុំបាននិយាយថាភាសាអង់គ្លេសគេថាម៉េចបងបាទហើយសូមខលមកខ្ញុំផងតើភាសាអង់គ្លេសគេថាម៉េចឥឡូវយើងមកមើលដល់គ្នាបាទ sure sure នេះមានន័យថាគេអូខេជាមួយនឹងសំណួរខាងដើមបាទ I said that please call me. Sure, I said that please call me. បាទន័យថាបានខ្ញុំបាននិយាយថា said ទៅមកពីពាក្យ say នេះយើងប្រែថានិយាយប៉ុន្តែនៅពេលដែល said គឺបាននិយាយខ្ញុំបាននិយាយថា that យើងប្រែថាថា please call me សូមខលមកខ្ញុំផងបងប្អូនបាទនេះជា clear បន្ទាប់ទៀតសម្រាប់បងប្អូនដែលចង់ចេះបងប្អូនកុំភ្លេច note ទុកនៅ clear ណាល្អល្អបងប្អូនទៅសេទុកទៅដើម្បីយកទៅរំលឹកខ្លួនឯងបន្តទៀតណាបងប្អូនបាទឥឡូវយើងមកមើល clear បន្តទៀតគាត់បានធ្វើរួចហើយឬនៅគាត់បានធ្វើរួចហើយឬនៅគឺ has he done it បាទមានន័យថាគាត់បានធ្វើហើយណាអញ្ចឹងណាឥឡូវយើងមើលបន្តទៀតបាទគាត់បានបញ្ចប់វាកាលពីម្សិលមិញបាទគាត់បានបញ្ចប់វាកាលពីម្សិលមិញអញ្ចឹងគាត់បានបញ្ចប់វាកាលពីម្សិលមិញតើភាសាអង់គ្លេសគេថាម៉េចបងបាទឥឡូវយើងមកមើលតោះគ្នាមកបងបាទ Yes he finished it yesterday Yes he finished it yesterday បាទអញ្ចឹង Yes នេះនិយាយប្រែថាបាទហើយ
he យើងប្រែថាគាត់បានបញ្ចប់បានបញ្ចប់គឺ finish ដែលមាន ed គឺយើងប្រែថាបានបញ្ចប់បញ្ចប់អីគេគឺ it បាទបានបញ្ចប់វាហើយ yesterday យើងប្រែថាកាលពីម្សិលមិញអញ្ចឹងបងបាទកាលពីម្សិលមិញអញ្ចឹងឬក៏កាលពីម្សិលមិញគាត់បានបញ្ចប់វាហើយអញ្ចឹងក៏បានដែរបងបាទហ្នឹងគឺរបៀបនៃការបកប្រែនៅអត្ថបទឬក៏របៀបសរសេរជាភាសាអង់គ្លេសបងប្អូនអាចសរសេរបែបនេះបានឬក៏សម្រាប់បងប្អូនដែលថ្មីថ្មីបងប្អូនកុំភ្លេចរៀនអានមួយមួយតាមខ្ញុំអានយឺតៗបែបនេះដើម្បីបងប្អូនអាចអានទាន់សិក្សាទាន់ហើយបងប្អូនដែលរៀនអត់ទាន់យ៉ាងម៉េចឬក៏ចង់បាន clear បែបណាបងប្អូនកុំភ្លេច comment ខាងក្រោមវីដេអូនេះបងប្អូនបាទអញ្ចឹងវីដេអូនេះយើងបញ្ចប់ត្រឹមប៉ុណ្ណឹងបងប្អូនកុំភ្លេចជួបគ្នានៅមេរៀនក្រោយជាបន្តទៀតខណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាបងប្អូនត្រឹមតែប៉ុណ្ណេះជួបគ្នានៅវីដេអូមេរៀនថ្មីជាបន្តទៀតបាទ